అయితే Thank you.
ពុទ្ធរូបដំណាងអង្គព្រះមុនីដែលឋាននៅក្រុងទីឋាននានានៅទាំងអស់ដោយដែងចេញនៃគុណព្រះមានបនប្រសើរពួនណាតែងតែរូបនួរក្នុងដំណុំភ័យអន្តរាយសូមឲ្យខ្ញុំបានសុខលៀតចាដុំផងទាំងកាយសੰត្រូវទួចិនឆ្ងាយសូមឲ្យក្លាយមកជាមិនសូមតាន់ព្រះអរិយជាមេត្រីក្លាយវិសិទ្ធសូមបានធ្វើធម៌បិទសំដោយចិនប្រាថ្នាហងទឹកមួយប្រឡំកុំក្បង់និងនាំឲ្យចង្រៃល្អវវឹកគួលុតជង្គង់បងអោនក្រេផឹកម្ដេចបានមួយក្អឹកបំបានខាសកជីវិតមានតិចកំបិចធ្វើបាបថ្នាក់ថ្នមសុខភាពសម្រាប់សាងល្អសន្សំរឿងស្អាតសង្វាតធัวសឲ្យដូចជាស្កររក្សារស់ផ្អែមសូមអនុមោទនីអេជេវៈមៃចន្តនមាសនីយំនមាសមាណរណន្តយំយំបញ្ញាភិសន្តាំងវិបលាំងអលដ្ឋង្តាសានុភិះវេណហតានរាយោខ្ញុំសូមនមស្ការលើកហត្ថាអនសេរសីបង្គំគុណទាំងបីឈ្មោះលលំត្រៃលោកាសូមបន់កងកោសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មតហេរាដូចលសាធំទូលាយសូមឲ្យកំចាត់បងអពមង្គលទាំងឡាយឲ្យជាចេញចាកឆ្ងាយក្តីអន្តរាយកុំបីមានដោយកម្លាំងអនុភាពបញ្ញាលៀមជាប្រធានកងបុណ្យរាសីមានសូមបានសានកុំមានមួសដោយគុណនមស្ការត្រៃរតនាប្រសើរខ្ពស់ដែលតែងតែរំលោះរំដតងភ័យអន្តរាយសូមឲ្យខ្ញុំបានសុខឃ្លាតចាតងផងទាំងឡាយសត្វត្រូវទួចិត្តឆ្ងាយសូមឲ្យក្លាយមកជាមិនសូមតាន់ព្រះសាសូមបានឃើញធម៌ពិតសំដោយចិត្តប្រាថ្នាអងសូមអនុមោទនីណាបងប្អូនទៅចិត្តម៉ែណាណាគេទៅចិត្តលោកយាយដើម្បីបានប្រគេននឹងហានលោកតោះមកចុះទាំងអស់គ្នាមកណាបងប្អូនចុះមកខាងក្រោមមកណាទៅបានជួយប្រគេនហ្នឹងហើយជួយប្រគេនណាហ្នឹងហើយ256អង្គហ្នឹងហើយតោះជួយប្រាប់បងប្អូនផងបងប្អូនចង់ប្រគេនជួយប្រគេនណាមើលលោកណាអត់តន់បានប្រគេនណាប្រគេនហើយចាំលោកឆាន់ហើយចាំដល់វគ្គយើងម្ដងព្រោះវគ្គយើងហើយចាំស្ដាប់លោកសូត្រមន្តទាំងអស់គ្នានឹងកម្មវិធីបន្តហើយទំនោរណាស់ព្រោះអាកាសធាតុបរិយាកាសត្រជាក់មិនក្ដៅនឹងមិនក្ដៅទេសូមឲ្យក្ដៅទាំងអស់
ាំងកាយទាំងចិត្តនឹងសូមឲ្យអស់ឲ្យតិចច្រឡំនឹងឲ្យតិចទាំងកាយទាំងចិត្តអីច្រឡំមែនបងនឹងហើយពួកចឹងទេសូមអរធនីគុណម្ចាស់នមន្តឆាន់ទៅណាក្តៅកាទៀវក្តៅអញ្ចឹងបានមិនអីទេមានរបស់ខ្លះតិចដែរណាភេសជ្ជៈគឺតិចហើយបើក្ដៅមិនថាតិចភេសជ្ជៈទេភេសជ្ជៈមកពីតិចហ្នឹងបានហៅភេសជ្ជៈហើយកន្ទាវក្ដៅពួកណាមន់ខាន់ហើយហើយបងប្អូនអីនឹងធំធំបងទុយទុយមិនអីទេបងធំធំបើចង់ប្រកេនលោកចូលប្រកេនលោកមកហ្នឹងហើយលើកទៅហើយមើលតាមតុកក៏អង្គណាមបានប្រកេនហើយបើអង្គណារាល់ហើយនឹងហើយលោកថែមទៀតពោហើយសូមប្រគេនដំណឹងដែរចំពោះប្រគុណម្ចាស់គឺសូមនិមន្តតាមសบายណាស់ទេណានឹងហើយមួយអង្គប្រមាណចានក៏បានបណ្ឌិតធ្វើឲ្យដឹងខ្លួនឯងមកល្មមក្រោកឲ្យមុនដើរទៅវិញបានឲ្យធ្ងន់ពេកណាថ្ងៃសូមពិតប្រគេនអញ្ចឹងឲ្យកុំស្ទាក់ស្ទើរថាតិចតិចលោកជំទាវមិនឲ្យឆាននៅខាងក្នុងវត្តតែណាចានអីអីក្រែងលោកបតីក្រែងចាត់អីកុំអីទេណានិមន្តយាយឲ្យសុំរលឹមអីអើរលឹមតិចតិចណាស់ណោះនឹងហើយល្អណាស់ណោះឆានឲ្យលឿនទៅណោះវាអត់ភ្លៀងខ្លាំងអេអត់ដែរជួបទេនេះមើលអត់ដែរលឹមសោះបើដល់លោកឆានថែប្រអិនត្រាំមិនបានបើប្រអិនអីថ្ងៃនេះនៅមណ្ឌលកម្មាកំព្រាវិសាខានៃក្តីសង្ឃឹមវត្តខ្ចាស់អឺលោកជំទាវអគ្គមហាបាសិកាពុទ្ធសាសនបបឋមអានចង់តាមលោកតាជុំតាជុំលោកអានអញ្ចេះលោកអានអគ្គមហាបាសិកាពុទ្ធសាសនឧបធម្មពុទ្ធសាសនឧបធម្មតាមពិតពាក្យហ្នឹងគឺត្រូវភ្ជាប់ណាពុទ្ធសាសនឧបធម្មណាមែនពុទ្ធសាសនឧបធម្មទេណាទេណាគុណចាស់បងគ្រូសូត្រស្ដាំហ្នឹងហើយលោកស្ដាប់ថាជាថាតាមពីណាឲ្យតាមើពងាររបស់អាយដំលោកជំទាវមួយចំនួនអីលោកថងប្របាបាក់ថាលោកហៅដល់មែនទេហៅអាយដំឡាបងបងសុខសប្បាយទេនឹងក៏ម្យ៉ាងរបស់លោកដែរប៉ុន្តែបើបានជារៀនគណៈរៀនស្ដាប់រៀនសូត្រពីនេះពីនោះទៅវាធ្វើឲ្យយើងចេះចេះច្រើនចេះហៅអ្នកនេះហៅអ្នកនោះអីត្រូវតាមក្រមងារអីទៅដូចគណៈសង្ឃអីក៏មានក្រមងាររបស់លោកគណៈសង្ឃដូចមានព្រះនាមគណៈមានព្រះនាមដូចព្រះមហាវិមលធម្មដូចព្រះសាសនមុនីដូចព្រះស្អីស្អីហោហាយមានថ្នាក់តោថ្នាក់ត្រីថ្នាក់ឯកថ្នាក់ចត្វាថ្នាក់កិត្តិយសអីហ្នឹងគឺសិតតែមានងារអញ្ចឹងទេគឺគុណម្ចាស់ទាំងអស់ទាំងភិក្ខុសាមណេរ
គឺចាំបាច់ណាស់ទេណាការរៀនសូត្រហ្នឹងគឺថារបស់ខ្លះចំណេះដឹងខ្លះមិនបានរៀននៅក្នុងសាលាទេយើងរៀននៅក្រៅសាលាអញ្ចឹងសូមរដ្ឋនីប្រគុណម្ចាស់អ្នកស្មូតណាសូមរដ្ឋនីដាក់មួយបាត់ពីរបាត់ទៅពពោះមកឆាន់តាំងពីម៉ោង5ណោះហ្នឹងហើយម៉ោង5កន្លះអីហ្នឹងលោកឆាន់ហើយលោកចង់ស្មូតណាថ្ងៃនេះលោក5ថ្ងៃឃ្លានស្មូតហ្នឹងហើយកណ្ណាចឹងទេសូមរដ្ឋនីពុនចាស់និមន្តឬចឹងលេងចង់បាត់អាស្មាសូមមកចានដែរបងអើយអ្នកលោកភេសជ្ជៈអើយណែណែបាយញោមបងបាច់មកទេបាច់មកទេបើអត់ហ៊ានបាច់មកទេអឺហ្នឹងហើយបើហ៊ានចាំមកបើអត់ហ៊ានបើអត់ហ៊ានបាច់ទេហ្នឹងហើយអាត្មាស្រួលណាស់ញោមចិនស្រីទ្រង់មានចពនរាំងស្រីគឺព្រាំងរាំងស្មីទាំង6ពសាយចិញពីព្រាំងកាយទ្រង់រងរឿងរទ្ធីរងប្រសាបវឆ្វៀលឆ្វាត់កាយឆាតឆាយល្អទាំង6ពណ៌ស្រងល្អសោភីកំណាតនៃព្រាំងរាំងស្មីកាត់ដោយបារមីនៃព្រាំងភង្គវាធ្វើទានអត់មានរួញរាកាលដែលនៅជាព្រាំងពោធិសត្វរាំងស្មីពកខៀវនុងណាកាលដាមីតាពួកខំស្លាប់ពិតបោទុំសុបដោជីវិតកាត់បែដងបិទធ្វើតាមមីតារាំងស្មីពកផ្លេចពុនរាយកាជាតុនសាយឈ្មោះសោមបណ្ឌិតអោទានដល់អិនព្រាមពិតអោទានសច្ចាមជីវិតដល់អិនព្រាមពិតថាអត់អាហារាំងស្មីខៀវលឿងក្រហមសហងស្បាតព្រមភ្លឺផ្លេកអងចាត្រូវជា6ប្រការ
เมิ่งจังกงมาจองจำตุกเอ่ยฮะจบไปสมอนุโมทนาสมเมลตุงใจชาวปอนเรียงใสด้านมีเรียงสมัยพลือสร้องลองเขียวเลืองกรอหอมพร้อมเตียงปอซอห้องสบายนั่งปอดอพลื้อเพลทเวเจียสัญญาปรอติงโตทมบานสมังสมาคมจุมนุมเนียจราณานายพร้อมยกแรงสมัยแปรงพุทธกูเตรปรสาปุ่นเปกไกรก่อนลองทเวเจียสัญญาตรงใจสังสนาในแปรงสัมปุตทมจำบองโจเยิงรอลขณียกจัดจำจองนักดอแปรงองเจียองมจังตวงจิตเส้นคณีก็เตรดังท่าสัตสังตาจีพุทธสังเตรมีนสามกีเตียงเมนเตียงจังปรังปราญอยนังกรุบกรุบคณีสมสังสนาปุตกมการปวงพดรงเรืองวิสัตทลายทลาหายเมียนใจโจกสายปิ้งโลกาดาวจนเจรียงทลาจรันแสนลีมีนจัดสนาหาโกรบโบจีจมปวงแปรงทอดอกกอลยานแต่งมนุงเทวดาสนาหากรุมปราปราธนาจงบานสังกะใดสกยังขามรังจิตนอมเนียกไม่ขมิ้นกันทอนังบ้านพดตก
រួមរួមសាមគ្គីពីនិងទៅមុខយើងនឹងបានសុខសាមសានត្រាព្រមព្រៀងប្រព្រឹត្តកាន់ធម៌សុចរិតធ្វើទៅកាន់ឋានំពៀនជាទីផុតទុកបានសុខសែនសានជាតិយើងនឹងបានសោយសុខថាជាតិយើងនឹងបានសោយសុខថាជាតិយើងនឹងបានសោយសុខថាសារពេចសាំងស្ដាចាពលលឿងកាលអាសັດធ្វើមាសបិទលុនអង្គព្រះពុទ្ធបង្គំព្រះអិនជាជាងឆ្នៃរចនាថ្វាយពរសាធុការពេញផែនដីក្រហមជាពរឈាមបេះដងគៀលពីដើមទ្រូងដោយគ្មានថ្មីបិទពឹងពួងខំព្រាំងជាងនេះគង់រួជីវីជាស្បាយទៅអសឲ្យទៀនដំរីសមង្គលបវមាឆ្អិនឆៅត្រូវរៀបបន្ទិញមិនឲ្យនៅព្រមទាំងកូនចៅភរិយាណាហងស្បាតលោហិតសាច់ម៉ងសាំងអាសញ្ញខ្លួនតាំងដូចមីតាកាលយ៉ាងវិចាប់បរិភោគដាជីវិតមេត្តារស់វឹងថ្មីផ្លេចពុនរាយកាជាទុនសាយឲ្យទៀនពុំស្ដាយជីវិតអី
លោតចូលភ្នំភ្លើងពុំថាវៃអើយជាចំណៃអិនព្រាមណាកាលដែលបានត្រាំងជាព្រះពុទ្ធជាកំពូលមកុដក្នុងលោកាពណ៌ទាំង៦នេះសោតណាបានមកខ្លាយជាឆពនរាំងស័យពេលនេះក្នុងលោកគេសន្មត់យកពណ៌នឹងកាត់ជាសញ្ញក្តីហើយទងសាំងស្នាព្រាំងចិនស្រីពីពេញផែនដីឯពោសធីយើងខ្ញុំរាល់គ្នាសូមគោរពបន្ទាចាំភពទងសាំងស្នាសូមមានមង្គលឆ្នាំមីហរីសន្ត្រើនីនីក្នុងភព៣សូមឲ្យយើងខ្ញុំប្រញាប់ដល់ដើរកាន់តាមផ្លូវទៅបូរីជាឋានបរមសុខសួស្តីដោយព្រះបារមីនិពានហងសូមអនុមោទនាសូមថ្វាយបង្គំព្រះរតនត្រង់ត្រៃសូមជៀងចង់រៃសាំងឆេងខ្លាំងកំឡាំងក្រៃលែងនំអោយដងវេងគ្មានអ្វីខ្លាំងដូច
្រូវកាត់ពីតិចត្រូវក្តិចពីតត្រូវអត់អោយរូអូនតោសាំងដែលខឹងអ្នកប្រាជ្ញបុរាណបានអោយដំណឹងកុំខឹងទើបហៅខន្តីឲ្យគេឈ្នះចុងយើងកុំខឹងអ្វីកុំខឹងកុំស្ដីខន្តីបានយើងខន្តីជាទ្រព្យគួរគប់កុំកាលើទ្រពកាន់ឡើងក្នុងលោកទាំងមូលខន្តីជារឹងឬជាបណ្ដខន្តីជាយានជាសប្បុរសអ្នកប្រាជ្ញទាំងអស់អាស្រ័យខន្តីទៅឋានពីនគ្មានទៅដោយអ្វីទៅដោយខន្តីជាស្ពានជន្ដាខន្តីជាសុខស្រណុក
ប្រសាមិនបាច់ចាំដាគ្រប់ចូលហូអាយសូមអនុមោទនាបាបានังអករណណានសុខកំចង់ស្រណុកព្រោះខ្ជិលឲ្យសោះអបជាបច្ឆັງសុខខាងលោកេលោកនេះទំនេពីការឆ្លោះទាស់កូនរស់បានសុខគ្រប់គ្នាទាំងអស់រស់គ្មានទំនាស់អស់ការជាបាទសុខខាងយាវៈចរិយសីលੰងសិលមានកម្លាំងច្បាំងតាមក្បួនខ្នាតដណ្ដើមបានសុខកូនរស់បានស្អាតសុខអត់ភ្លៀងផ្លត់ប្រកាសដល់ចាស់សុខាមត្តសុខាមត្តយតាលោកេកូនកិតក្នុងគ្នេកំអោយមានខ្វះប្រតិបត្តិមេត្តាដោយដឹងគុណច្បាស់បានបន់ច្រើនណាស់សុខក្នុងសុខសានក្នុងលោកអត្ថោបិអត្ថោបិសុខាម្យ៉ាងទៀតកូនណាប្រាថ្នាមានជោគប្រតិបត្តិបិតាប្រាថ្នាប្រយោគមានភពបានភពជារោគជួបសុខសុខាសធម្មទេសនាវាចាថ្លៃថ្លាឆ្កាភាពស្មាញស្មុកការសំដែងធម៌បាននាំមកនៅសុខបំផ្លាញសម្បុកខ្មាំងអបជាសុខាសង្ខៈសសាមគ្គីក្រុមពួកដូនជីមូលមីរួមគ្នាមិនមានបែកបាក់ចរុកតោទាននេះហើយគឺជាជំរំសុខសាន្តចិត្តតាំងកត់តាំងសុខាវហង្សជាយឹមដេញខ្មាំងចេញពីសន្តានគ្រប់គ្រងស្ងួនចិត្តដោយកម្មកល្យាណនាំសុខមកបានផ្សេងផ្សានប្របីសុខខោបញ្ញាបដិលាភោបានលៀបផ្លៃធ្នោជាបច្ចរណីគឺបានបញ្ញាភ្លឺថ្លាជាងថ្ងៃឆ្លងកាត់ភពត្រៃប្រសារសុខសាន្តសុខខោពុទ្ធានមុបាតោព្រះពុទ្ធាំងគោពោពេញក្លាហានកសាងបារមីសិរីកានកាងរហូតដល់បានត្រាស់ជាព្រះពុទ្ធព្រះពុទ្ធគ្រប់អង្គត្រាស់ដឹងក្នុងលោកមានជ័យនាំជោគព្រះបាទកូនស្រីឪត្រូវជាមនុស្សមិនរឹងត្អឹងតែបរឹងត្រូវរឹងពឹងប្រឹងសិក្សាកូនប្រុសឪត្រូវជាមនុស្សមានបញ្ញាព្រះផ្ដាំថាកុំស្នេហាស្រាសីល្បែងកូនប្រុសឪត្រូវជាមនុស្សចេះស្មោះត្រង់កុំតាមចង់ក្រែងមិនសុខទុក្ខមនោមនិញកូនប្រុសឪត្រូវជាមនុស្សតាមចេះវិញប្រឹងបំពេញធម៌សន្តោសប្រុសមេត្តាកូនស្រីឪត្រូវជាមនុស្សមិនប្រមាថជាស្រីឆ្លាតចេះប្រមាលមើលកិច្ចការកូនស្រីឪត្រូវជាមនុស្សទុនចរិយាតែយ៉ាងណាសូមស្រីមុំកុំទឹងខ្សោយកូនប្រុសឪត្រូវជាមនុស្សចេះអត់ធន់ការស្រាធ្ងន់កុំទម្រន់ទុនបណ្ដោយកូនប្រុសឪត្រូវជាមនុស្សមិនថយក្រោយកុំចាំឲ្យមនុស្សស្រីច្រានបានទៅមុខ
កូនស្រីឲ្យត្រូវជាមនុស្សមិនលេះឡោះពាក្យពីរោះមានរបៀបរៀបទំនុកកូនស្រីឲ្យត្រូវជាមនុស្សរក្សាសុខបើខ្លាចទុកកុំជាមនុស្សទ្រុះសីលធម៌កូនប្រុសឲ្យត្រូវជាមនុស្សចេះស្គាល់ខ្លួនចិត្តមមួនមិនអំនួតអួតខ្ទីខ្ទោកូនប្រុសឲ្យត្រូវជាមនុស្សមិនជាប់ជាប់ជួបលោកធម៌ត្រូវពិចារណាថាមិនទៀងកូនស្រីឲ្យត្រូវជាមនុស្សចេះដឹងគុណជាដើមទុននៃជីវិតពិតជាស្បៀងកូនស្រីឲ្យត្រូវជាមនុស្សមិនលំអៀងសម្ដីទៀងពិតប្រកបមាត់ក្រអូបកូនប្រុសឲ្យត្រូវជាមនុស្សចេះចាច់ដើមដល់ម៉ោងសុខធម៌ហើយសូមអនុមោទនាកូនប្រុសឪទាំងអស់គ្នាចុំមកសាធុអញ្ចឹងឡើងពូឡើងអីណាកំណាបនឹងនៅក្នុងសភៅកូនមេហុពុកអញ្ចឹងគុណចាស់ត្រូវការចង់ចេះចង់ដឹងអីមុនទៅអាននៅនឹងថែមទៀតលឺឯងកូនលឺឯងឋានឋានរួចរាល់គ្រប់អង្គឯនៅកណាណែរួចហើយយើងសូត្រធម៌ដល់វេនបងប្អូនទៅវត្តវិញដោយសារយើងមានការរៀនសូត្រអីបន្តបន្តទៀតអញ្ចឹងប្រឹងប្រែងរៀនសូត្រហើយគុណចាស់ដែលមិនតន់ដល់ពេលសូត្រមន្តក៏ដែលមានទួនាទីសូត្រមន្តគឺនៅសិនណាតែណាហ្នឹងហើយសូមអរធនានិមន្តសូត្រធម៌សង្ខេបខ្លីដោយលំសាទាំងស្រុងដូចតទៅភវៈទោសាពមង្គលាំងមង្គលទាំងពួងចូលមានដល់នារាខន្ធទោសាពទេវតាសូមទេវតាទាំងអស់បីបាច់សាពពុទ្ធនៅភវេនៈដោយអនុភាពនៃប្រពន្ធជាម្ចាស់រាល់ព្រះអង្គសាពធម្មាអនុភាវេដោយអនុភាពនៃព្រះធម៌ទាំងពួងសពសង្ឃានុភាវេនៈដោយអនុភាពនៃព្រះសង្ឃទាំងពួងសទាសោតហីពវ័នទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលាទេអតឡាធាសុខេតាវិរលហាពុនធសាសនេអរុគាសុខេតាហោថាសហសាពេយេតពិនេទាំងឡាយទាំងបរិសទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសង្ឃចូលចម្រើនក្នុងព្រះពុទ្ធសាសនាហើយបាននៅសេចក្តីសោកព្រមទាំងញាតទាំងឡាយគ្រប់គ្នាទេវាកានត្វានិវេតយងសំពេលោកំហិយេសន្តាជីវន្តាហារហេតុកម្មនុញ្ញាំងភោជនាំងសាពេលផន្តុមេមេចេតសាទេណាមុនមុនមកផ្លូវណាមុនតាមផ្លូវនឹងវិញណាទេណាកុំឲ្យខុសផ្លូវប្រយ័ត្នវង្វេងទេនឹងហើយហើយត្រៀមធម្មចក្រកបវត្តនៈសូត្រឆ្លងឆ្នាំសូត្រថ្ងៃស្អែកទៅណាហើយសូមគុណចាស់សួនចាំប្រមូលអ្នកចាស់ធម្មចក្រហ្នឹង
សោមមើលណាសោមម្ដងពីរដងទៅដល់ពេលថ្ងៃសុខយើងរៀបអ្នកដែលច្បាស់ហ្នឹងមកប្លុកអ្នកចាស់ហ្នឹងទៅអ្នកអត់ចាស់មើលសភៅតែស្រួលទេហ្នឹងហើយហើយលោកតាតូលោកចាំអស់ហើយហ្នឹងហើយនៅទៅដល់ថ្ងៃសុខទេណាហ្នឹងហើយលោកតាតូលោកតាសឿងឯហ្នឹងសារអ្នកចាំព្រះធម្មចក្រពវត្តនៈសូត្រដែរសូមអនុមោទនាណាភេសជ្ជៈយកទៅឆាន់នៅកុដិទៀតទៀតអូគុណចាស់អត់យកគឺថាអត់ឆ្លាតទេហ្នឹងហើយនឹងរបស់មានឆាន់ហើយអត់យកទៅហ្នឹងហើយហើយទៅតាំងធ្វើឯងអីណាគេដូចអ្នកធូធាណាគេទៅម៉ាត់ទៅអីតាមពិតឡើងលះហាមអត់មានអីទេប៉ិនធ្វើឯងដូចជាអាដល់ពេលមានឆាន់នេះសល់តិចតួចអត់យកទៅបង្ហាញនៅកត់ទេហើយតាំងធ្វើឯងអីណានធ្វើដូចមែនទេហ្នឹងហើយអេតេបេសោភិកវីអរហង្គសម្មាសម្ពុន្ទោវិញ្ជាចរណសម្បន្នោសកតោលោកវិទុអនុត្តរោបរិស័ទ្ធមមសារថេសត្ថាទេវមនុស្សានាងពុន្ទោទេតាំងអរហាតិគុណសង្ឃយុត្តាំងពុទ្ធាំងសេរសាអ្នកមៀមីតាញ់ចពុន្ធាំងអិមេហេសាការេហេអភិពុជាយាមីស្វាខាតោភគវតាធម្មោសន្តិន្ធេកោអាកាលេកោអេហេបាសេកោអោបាណាយិកោបច្ចត្តាំងវេតិតាពោវិញ្ញោហៃតិតាំងស្វាខាតាតិគុណសាំងយុត្តាំងធម្មាំងសេរសាអ្នកមៀមីតាញ់ចាធម្មាំងអិមេហេសាការេហេអភិពុជាយាមមិសោបដេបណ្ណោភិក្ខវតោសាវកសង្ឃោជុបដេបណ្ណោភិក្ខវតោសាវកសង្ឃោញាយិបដេបណ្ណោភិក្ខវតោសាវកសង្ឃោសាមីជិបដេបណ្ណោភិក្ខវតោសាវកសង្ឃោយតិទាំងចត្តារិបរិសយោគានិអន្តបរិសពកកលាអេសាភិកវៈតោសាវកសង្ឃោអាហុណៃយោបាហុណៃយោទាំងខេណៃយោអញ្ចលិការណៃយោអនុន្តរង្គបញ្ញាខេតាំងលោកាសាតិតាំងសុបដេបណ្ណាតិគុណសាំងយុតតាំងសង្ឃាំងសេរសាអ្នកមៀមីតាញ់ចាសង្ឃាំងអិមេហេសាការេហេអភិពុជាយាមីសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសាខ្យមុនីសម្ពុនទ្រង់ត្រាស់ថាណន្ថេសន្តេបរំសុខំពុំមានសេចក្តីសុខដតីក្រៅអំពីសេចក្តីស្ងប់ឡើយ